ញ្ញោពីប្រទេសបេនីនបេនីនមានឈ្មោះជាផ្លូវការថាសាធារណរដ្ឋបេនីនគឺជាប្រទេសមួយនៅអាហ្វ្រិកខាងលិចវាមានព្រំប្រទល់ជាប់នឹងប្រទេសតូគូនៅភាគខាងលិចប្រទេសនីសេរីយ៉ាស្ថិតនៅភាគខាងកើតប្រទេសបូគីណាហ្វាសូស្ថិតនៅភាគខាងជើងឈៀងខាងលិចនិងប្រទេសនីជើស្ថិតនៅភាគខាងជើងឈៀងខាងកើតភាគច្រើននៃចំនួនប្រជាជនគឺរស់នៅតាមឆ្នេរសមុទ្រភាគខាងត្បូងដែលហៅថា Pride of Benin ដែលជាផ្នែកមួយនៃឈូងសមុទ្រគីណេដែលជាតំបន់ត្រូពិចភាគខាងជើងបំផុតនៃមហាសមុទ្រអាតឡង់ទិកនៅក្នុងឆ្នាំ2023 Benin មានប្រជាជនប៉ាន់ស្មានចំនួនប្រហែលជា13លាននាក់រដ្ឋធានីរបស់ប្រទេសនេះគឺទីក្រុង Porto Novo ហើយអាសនៈរបស់រដ្ឋាភិបាលគឺស្ថិតនៅក្នុងទីក្រុង Cotonou ជាទីក្រុងដែលមានប្រជាជនច្រើនជាងគេបំផុតនិងជារដ្ឋធានីសេដ្ឋកិច្ចបេនីនគឺជាប្រទេសមួយក្នុងចំណោមប្រទេសដែលមានការអភិវឌ្ឍតិចតួចបំផុតដោយសេដ្ឋកិច្ចពឹងផ្អែកយ៉ាងខ្លាំងលើវិស័យកសិកម្មនិងជាអ្នកនាំចេញប្រេងដូងនិងកប៉ាស់ការងារនិងប្រាក់ចំណូលខ្លះកើតចេញពីការធ្វើកសិកម្មចិញ្ចឹមជីវិតមានភាសាសំខាន់ៗចំនួន39ត្រូវបាននិយាយនៅក្នុងប្រទេសនេះប៉ុន្តែភាសាផ្លូវការរបស់បេនីនគឺភាសាបារាំងក្រុមសាសនាធំជាងគេបំផុតនៅក្នុងប្រទេសបេនីនគឺគ្រីស្ទសាសនាដែលមានចំនួន 52.2% បន្ទាប់មកគឺសាសនាអ៊ីស្លាម 24.6% និងជំនឿប្រពៃណី 17.9% បេនីនគឺជាសមាជិកនៃអង្គការសហប្រជាជាតិសហភាពអាហ្វ្រិកសហគមន៍សេដ្ឋកិច្ចនៃរដ្ឋអាហ្វ្រិកខាងលិចអង្គការសហប្រតិបត្តិការអ៊ីស្លាមតំបន់សន្តិភាពនិងកិច្ចសហប្រតិបត្តិការអាតឡង់ទិកខាងត្បូង La Francophonie សហគមន៍នៃរដ្ឋសាហែល Sahara សមាគមអ្នកផលិតប្រេងអាហ្វ្រិកនិងអាជ្ញាធរអង់ទន្លេនីជើចម្ងាយពីទន្លេនីជើនៅព្រំដែនភាគខាងជើងរហូតដល់មហាសមុទ្រអាតឡង់ទិកនៅភាគខាងត្បូងមានចម្ងាយប្រហែលជា650គីឡូម៉ែត្រប្រទេសនេះមានឆ្នេរសមុទ្រប្រវែង121គីឡូម៉ែត្រហើយចំណុចទទឹងដ៏ធំបំផុតរបស់វាមានប្រវែង325គីឡូម៉ែត្រតំបន់ដីគោកសំខាន់មានចំនួន4ស្ថិតនៅក្នុងតំបន់ព្រំប្រទល់របស់បេនីនរួមមានប្រៃគីណេភាគខាងកើតប្រៃទំនាបនីសេរីយ៉ាប្រៃគីណេសាវ៉ាណានិងវាលស្មៅស៊ូដង់ខាងលិចអូសៀនជាតិផេនចារីគឺជាជំរកសម្រាប់សត្វតោអាហ្វ្រិកខាងលិចនិងសត្វធំធំផ្សេងទៀតនៃអាហ្វ្រិកខាងលិចនៅពីក្រោយតំបន់ឆ្នេរសមុទ្រគឺជាខ្ពង់រាបដែលគ្របដណ្ដប់ដោយប្រៃឈើគីណេសាវ៉ាណានៃភាគខាងត្បូងប្រទេសបេនីនភូមិសាស្ត្រប្រទេសបេនីនស្ថិតនៅតំបន់ឆ្នេរធ្វើឲ្យវាងាយរងគ្រោះទៅនឹងការប្រែប្រួលអាកាសធាតុជាមួយនឹងចំនួនប្រជាជនភាគច្រើនដែលរស់នៅក្បែរឆ្នេរសមុទ្រនៅក្នុងតំបន់ទំនាបការកើនឡើងកម្រិតទឹកសមុទ្រអាចមានឥទ្ធិពលលើសេដ្ឋកិច្ចនិងចំនួនប្រជាជនតំបន់ភាគខាងជើងទៅថ្ងៃអនាគតអាចនឹងវិវត្តខ្លាំងទៅជាវាលខ្សាច់ចំណុចខ្ពស់បំផុតនៅក្នុងប្រទេសបេនីនគឺភ្នំម៉ុនសុកម៉ារ៉ូមានកម្ពស់658ម៉ែត្របេនីនមានវាលស្មៅព្រៃកោងកាងនិងព្រៃឈើដែលនៅសេសសល់ព្រៃខ្លះនៅជាប់ច្រាំងទន្លេនៅភាគខាងជើងនិងភាគពាយជាប់នៃប្រទេសបេនីនមានតំបន់អូសៀនជាតិជាច្រើនដែលជាជំរកនៃសត្វដំរីតោអង់ទេលូបហេប៉ូនិងស្វាទឹកភ្លៀងប្រចាំឆ្នាំនៅតំបន់ឆ្នេរសមុទ្រជាមធ្យមគឺ1300មីលីម៉ែត្រឬប្រហែល51អ៊ីងបេនីនមានរដូវវស្សាចំនួន2និងរដូវប្រាំងចំនួន2ក្នុងមួយឆ្នាំរដូវវស្សាសំខាន់គឺចាប់ពីខែមេសាដល់ចុងខែកក្កដាដោយមានភ្លៀងធ្លាក់តិចជាងពីខែកញ្ញាដល់ខែវិច្ឆិការដូវប្រាំងសំខាន់គឺចាប់ពីខែធ្នូដល់ខែមេសាជាមួយនឹងរដូវប្រាំងត្រជាក់ជាងពីខែកក្កដាដល់ខែកញ្ញាសេដ្ឋកិច្ចពឹងផ្អែកលើវិស័យកសិកម្មចិញ្ចឹមជីវិតផលិតកម្មកប៉ាស់និងពាណិជ្ជកម្មក្នុងតំបន់កប៉ាស់មានចំនួន 40% នៃផលិតផលក្នុងស្រុកសរុបនិងប្រហែល 80% នៃបង្កាន់ដៃនាំចេញផ្លូវការខណៈដែលសេវាកម្មបន្តរួមចំណែកដល់ធំបំផុតនៃ GDP លក្ខខណ្ឌម៉ាក្រូសេដ្ឋកិច្ចទាំងមូលរបស់បេនីនគឺវិជ្ជមាននៅក្នុងឆ្នាំ2017ជាមួយនឹងអត្រាកំណើនប្រហែលជា 5.6% កំណើនសេដ្ឋកិច្ចភាគច្រើនត្រូវបានជំរុញដោយឧស្សាហកម្មកប៉ាស់និងដំណាំសាច់ប្រាក់ផ្សេងទៀតនៅក្នុងឆ្នាំ2017បេនីនបាននាំចូលទំនិញប្រហែលជា 2.8 ពាន់លានដុល្លារសហរដ្ឋអាមេរិកដូចជាអង្ករសាច់និងបាសុកសត្វភេសជ្ជៈដែលមានជាតិអាល់កុលសម្ភារៈផ្លាស្ទិកប្រេងឥន្ធនៈម៉ាស៊ីនជីកចុករ៉ែឯកទេសនិងគ្រឿងចក្រឧបករណ៍ទូរគមនាគមន៍យានជំនិះនិងគ្រឿងសម្អាងការនាំចេញចម្បងគឺកប៉ាស់ស្វាយចន្ទទីប្រេងឆានិងឈើដើម្បីលើកកម្ពស់កំណើនបន្ថែមទៀតបេនីនគ្រោងនឹងទាក់ទាញការវិនិយោគពីបរទេសបន្ថែមផ្ដោតលើការជោគជ័យទុកដាក់លើវិស័យទេសចរសម្រួលដល់ការអភិវឌ្ឍប្រព័ន្ធកែច្នៃចំណីអាហារនិងផលិតផលកសិកម្មក៏ដូចជាការលើកទឹកចិត្តបច្ចេកវិទ្យាព័ត៌មាននិងទំនាក់ទំនងថ្មីថ្មីទីក្រុងកូតូណូមានកំពង់ផែសមុទ្រនិងព្រលានយន្តហោះអន្តរជាតិតែមួយគត់របស់ប្រទេសនេះប្រិយមិត្តជាទីមេត្រីនេះគឺជាភូមិសាស្ត្រនិងសេដ្ឋកិច្ចដោយសង្ខេបនៃប្រទេសបេនីនខ្ញុំបាទក៏សូមអញ្ជើញត្រឹមតែប៉ុណ្ណេះហើយក៏សូមអរគុណចំពោះការតាមដានទស្សនារបស់លោកអ្នក
Sống rung chăm tốt xin áp hình ổn mây chứa bằng tỏ tiệt. Sống ổn.